ដែលបានផ្ដល់ជាសម្លៀកបំពាក់យ៉ាងស្រស់ស្អាតជូនដល់រូបនេះខ្ញុំដែលមានទីតាំងនៅជិតស្តុប DN អរគុណដល់ហាងម៉ៃចាស់ដែលបានផាត់មុខនិងធ្វើសក់យ៉ាងស្រស់ស្អាតជូនដល់រូបនេះខ្ញុំផងដែរដែលមានទីតាំងនៅខាងក្រោយសាលាណតុនចាសសូមអរគុណ អស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តអ្នកទស្សនាកម្មវិធីសំណើចតាមភូមិតាមរយៈកញ្ចក់ទូរទស្សន៍ CTN ជាទីមេត្រីលំដាប់តទៅនេះសូមអញ្ជើញបងប្អូនទស្សនាកំសាន្តសប្បាយទទួលយកនៅការអប់រំនៅក្នុងសាច់រឿងផងដែរគឺក្រុមកំប្លែង CTN នឹងមកសម្ដែងជូនទស្សនាកំសាន្តរឿងអ្វីនោះយើងខ្ញុំនឹងឡើងអក្សរតាមអេក្រង់ឥឡូវនេះកុំឲ្យខាតពេលសូមអញ្ជើញបងប្អូនទស្សនាកំសាន្តដូចតទៅសូមផ្ទះដៃអបអរសាទររឿងកំប្លែងមួយមក មានតាំងពីយន្តហោះបុកឯងម្ដងដួចងាប់ចង្អើមានបដោយអឺឯងចេះតែឆ្ងល់វូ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 ស្អីមើលទៅយន្តហោះវាចេះមកបុកឯងពងទៅរកក្តាមវាចេះហេងបុកឯងទៅហើយផ្្លាត់ទៅឈោត្រីលងលក់ញោមមានអីសិតតែផ្លាកទីនមានតសពថ្ងៃហ្នឹងទៅអញខ្ញុំអត់នៅមួយថ្ងៃប្រពន្ធខ្ញុំឈួតបដាយ ខ្ញុំមិនប្រាប់រឿងឯងមួយ មិនឯង ខ្ញុំខ្លួនឯងហ្នឹងឯង វាម៉េច អត់សំណោចខ្ញុំប្រាប់ឯងឲ្យដឹងរឿងហ្នឹងខ្ញុំប្រាប់ឯងឲ្យដឹងថាខ្ញុំខ្ញុំឆ្ងល់ខ្លួនខ្ញុំឥឡូវផោមស្អុយម៉ែ ចូលផោមមកនិយាយដល់ក្នុងភៀនបាយហ៎ ដឹងស្អីទេឯងគេមិនឲ្យលេងផោមទេបាប អូយឯងអាយ៉ាថ្ងៃហ្នឹងកាត់សក់លយណាស់អឺ យើងសេដ្ឋីយើងលេងខ្លួនតិចទៅវាម៉េច ឲ្យយើងយកមិនឃើញម៉ែអឺម៉ែហើយឪកូនឯងឃើញម៉ែម៉ែថៃកូនអឺខ្ញុំនៅដេកចិត្តហ្នឹងអឺឃើញឃើញឪម៉ែអឺ អេញអេញខ្ញុំថាសួរតែកូនដេកនៅដេកទៅដេកឯងដេកឯងអឺ ឯងឃើញឪហត់អីគេម៉ែអឺ ណែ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 មីនាងអញមានហត់អីយកមិញអញឲ្យនំប៉ាវឪឯងមួយអឺ ម៉ែមាននំប៉ាវណាពណ៌ខ្មៅអីអឺ កូននេះមិនយ៉ា អើលេងម៉ែលេងលេងលេងឪឪមកចិត្តម៉ែចឹងលេងម៉ែអឺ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 អញមើលមុខឪឯងអឺអឺកៅដែរ ម៉ែម៉ែមុខមុខមុខឪដូចយាយ ហ៎ឯងឃើញឯងកាត់សក់ បងទៅយូរអត់ឃើញមកម៉ែ បងអត់ឯងមក បងបងឯងទៅណាយូរម៉ែ អូយ កូនសូមជម្រាបសួរលោកពុកអ្នកម៉ា អើល្អហើយកូន ពេលនេះខ្ញុំបាននាំយករបស់មួយយកមកជូនពុកម៉ែបានមើល របស់ស្អីទៅកូន មហូប មៀបសួរណាគេមិនថាម៉េចទៅ ឲ្យតែពុកម៉ែទៅណាអូនណា មៀបសួរពុកម៉ែ ណែ ពីណាគេពុកម៉ែពុកម៉ែហ៎ ពីនេះឯងហ្នឹង ស្អីគេមើលរូបរាងមើលរឹក លោកឪពុកណាម្ដាយ ចរិតរឹកពៀដូច សាកសមបង អូនខ្ញុំ មៀបសួរមីអូន ណែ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 កុំមកហាមាត់ឲ្យស្និទ្ធពេកលោកឯងនឹងជាស្អីណាមកហាមាត់ស្និទ្ធហ្នឹងហ៎ មិនលោកឯងទេនាង អាលោកនាងនឹងជាស្អីមកមកដល់ស្អីលោកម៉ែលោកពុកអីស្គាល់ពណ៌ករៀនពីកាល ណាណាមក យកពីព្រៃ ខ្ញុំទៅវិញក៏បានដែរបង អាក្រូចអាក្រូចឯងមិននេះឯងមិនគួរយកស្រីស្រីចឹងចឹងមកឡើងផ្ទះអញអាក្រូច បងខ្ញុំទៅវិញក៏បានដែរ ស្រីហ្នឹងឲ្យឃើញឲ្យឃើញចៅពូវែកភ្នែកមន់ប្រៃបើមិនស៊ីប្តីស៊ីឲ្យក្មេកឯងដឹងហ៎ ទៅវិញក៏បានដែរបងបងអត់ខាត់ទេ ណែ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 លោកកូនណែថយទៅទៅថយ ទៅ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 បងអញខាត់ទៅអីអូយអ្នកម៉ែកន្លែងកូនជើង ម៉ែណែមិនបាច់មិនបាច់មកអូយដាញ់ចេញពីផ្ទះអញតាអាក្រូច អូយអ្នកម៉ែក្តិចកូនជើងខ្ញុំស្អប់ខ្ញុំកុំក្តិចកុំវាយដំធ្វើបាបខ្ញុំ ម៉ែកុំធ្វើបែបហ្នឹងណាម៉ែណា ម៉ែសួរថាកូនឯងស្ដាប់ម៉ែអត់ហ៎ស្ដាប់ឪអត់ស្អីស្រឡាញ់វានឹងស្អីបានការអីហ៎ យកវាចេញពីផ្ទះអញភ្លាមអញត្រូវការវាទេមនុស្សរឹកពៀវាមិនល្អទេគេថាឈើកោងម៉ែមើលម៉ែសុំជើងអត់មាន បានទេម៉ែខ្ញុំនៅក្រោមផ្ទះក៏បានដែរម៉ែ ណែគ្រួសារយើងជាគ្រួសារអ្នកមានមិនបានយកស្រីលហាមកដាក់លើផ្ទះអញ្ចឹងឯងតិចវាធ្លាក់ខ្លួនក្រដូចវា ទោះបីជាពុកម៉ែមិនព្រមក៏ខ្ញុំនឹងទៅយកនេះដែរ ណែឲ្យប្រាប់អាក្រូចបើកូនឯងនៅតែយកវាអឺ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 អញមិនសុខចិត្តទេណាអឺមកវាធ្វើដល់ធ្វើដល់កុំពេញចិត្តមកអត់មានការឆោតអីជាមួយ កុំកុំកុំឲ្យជួបមុខអញអាក្រូច វាមួលឯងស្អីអាងតែខ្លួនសថីប៉ុណ្ណឹងយើងមិនបានសថីមែនតែយើងមានសម្រស់តាក់ទាញកូនអាកាចាស់មីកាចាស់ឯងដែរតាស្មាយើងស្រឡាញ់ឯងអាតប៉ិមុខខ្មោចហ្នឹងប៉ុន្តែវាមានចេះជ្រកជ្រកទៅគ្រាន់បានមានរបស់របរពាក់ចាំមើលថ្ងៃណាមួយណាយើងនឹងសម្លេះតាកាចាស់យាយកាចាស់ឯងចោលតែហ្មងគិតរកវិធីអីណោះមកសម្លាប់យាយនឹងចោលស្រួលចាំមើលថ្ងៃណាមួយដាក់ឆ្នាំបពលឲ្យគាត់ពីកាចាស់ហ្នឹង អូនអូនមានរឿងអីបានជាអូនកើតទុកដល់នេះ ខ្ញុំកំសត់ពេកខ្ញុំនឹកឃើញថាបានមករស់នៅជាមួយបងមានសេចក្តីសុខហើយមិនគួរណាឪពុកម្ដាយបងធ្វើបាបអូនប៉ុន្តែមិនធ្វើអីទេអូននៅតែស្រឡាញ់គាត់ ងាប់អីងាប់អី កុំបងកុំ ងាប់ កុំធ្វើបាបពួកគាត់ យី កុំកុំធ្វើបាបឪពុកម្ដាយបងអូនស៊ូទ្រាំបានអូនស៊ូទ្រាំបានបងកេងមកណាបងកេងមក យមរាជកាលអត់ទាន់ងាប់នៅរស់បើបានងាប់ហើយសំណាងល្អបានងាប់មុនគេហើយយមរាជពីមុនហ្នឹងគេទុះភ្នំភ្លើងងាប់អស់ទៅអត់មានណាធ្វើយមរាជឥឡូវងាប់មកធ្វើយមរាជពីមុនឈឺងាប់ប្រពន្ធរត់ចោលទៅកាលនៅរស់ហើយឥឡូវបានអាប្រមាណអ្នកលោកមុនវាធ្វើចោលតែឥឡូវវាងាប់ទៅវាបានធ្វើជុំបបាលនៅតាមបំរើយមរាជនៅហ្នឹង អាឡូអូនអើទេចុះបាត់បងងាប់ហើយតាបងមកនៅឋាននរកហើយតាធ្វើយំបាលងាប់យូរហើយងាប់មួយអាទិត្យជាងហើយតែមិនទេចូលទៅមិនចាអឺទៅយំបាលស៊ីប្រាក់ខែគេខែ70អឺយំរាជទឹកនំផ្អែម គេគេ ជីឥឡូវទឹកនំផ្អែមមិនស្អីក៏ស៊ីទេវើយអើណែនេះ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 បាលមកយំ បាទមកយំហ៎ យំមកបាល អើយកុំប្រើពាក្យសាំងសក្រិតពេក ទួនាទីគ្រប់គ្រងផ្នែកជាកអត្រូនិយម តែម៉េចអត្រូនិយមម៉េច អភិបាលខេត្តប្រែត ទៀតហើយរកកន្លែងគុកទៀតហើយ តើតន់ទេអា បើហើយការ៉េមលោក អេទៅផ្អែមនេះ ផ្អែមអើយផ្អែមអានេះ ឲ្យបើភ្លើងអញស៊ីមានកំណត់ណា អញ្ចឹងជារឹកចាក់វិញទៅលេបស្អី ទឹកនំផ្អែម ខ្ញុំឡើយឃើញស្ងួលខ្ញុំមានសំណួរកាលខ្ញុំនៅរស់ អើ ខ្ញុំធ្វើចោលណា អើ ប៉ូលីសមិនតាមចាប់ អើ ចុះឥឡូវអត់មានឃើញប៉ូលីសមកតាមចាប់អញ្ចឹង លីសតាមចាប់តប៉ូលីសងាប់មកឋាននរក អូតងាប់មក ឥឡូវពួកឯងហ្នឹងវាកែខ្លួនកែប្រាណហើយអញឲ្យពួកឯងហ្នឹងទៅរកពលឹងណាអ្នកដែលងាប់បន្តបន្ទាប់យកចុះឈ្មោះក្នុងបញ្ជី លឹង អើ មើលក្នុងបញ្ជីដូចនាយតាក់ស៊ីអី អញងាប់យូរណាស់ហើយ អូហើយនេះអាទឹមងាប់ថ្មីថ្មីនេះអាទឹមងាប់ថ្មីណាគេស៊ីភីមនេះអាប្រភ្លឺឲ្យប្រមាថអាយុជីវិតពុនអញហ្នឹងមានពុនឥឡូវឲ្យបើកបញ្ជីមើលណាអ្នកណាទឹមងាប់ថ្មីថ្មីក្តៅក្តៅយកមកយកមកឋានយមរាជយើងដាក់បានអត់បាទបាទអើហើយអូមានហើយមានហើយមានមានណាគេខ្ញុំទៅយកខ្ញុំយកមកអើទៅទៅយកតោះអឺតែពីរអ្នកទៅយកទៅយកចូលបងឯងអេអញចាក់ធំមកនេះការពារលោកម្ចាស់ទៅទៅទៅបានទៅទៅដើម្បីហ្នឹងមកមកមកកោយើងកោជុំមនុស្សមនុស្សយើងទៅចាប់បលឹងឲ្យស្វានៅជាមួយរមាសអូនមកដែរម៉ាំងឡូវ ដៅក៏ហាយណាឯងណាខ្ញុំមិនស្បាញ់ខ្ញុំខ្ញុំក៏ក្តៅដែរមិនបានបានបានវាងប់ងប់ងប់ដល់យ៉ាងហ្នឹងហើយចុះក៏បើក្តៅមិនមុខអត់ក្រហមហ៎ហ៎មុខឯងមិនក៏មកក្រហមរាល់ដងឯងខឹងខ្ញុំមុខក្រហមណាអាសូតាវាស្អាតអាសូតាវាសាច់ក៏ប្លង់ប្លង់ចឹងទៅអើយឯងហើយនិយាយពីខ្ញុំហ៎ខ្ញុំឃើញមុខវាមិនបានហ្មងមនុស្សវាចរិតរឹកពីវាខ្ញុំមើលទៅមិនល្អមនុស្សមិនល្អហ្មងមកនៅលើផ្ទះយើងចង្រៃផ្ទះយើងទៀតមកទៀតវាមិនដែលថាដាក់ឆ្នាំកដោឲ្យវាងាប់បាច់មើលមុខវាទេកុំមើលមុខវាលោកតោកអ្នកម៉ែណែអញ្ជើញពិសាតែគុជអញមិនផឹកគុជហ្នឹងឯងកូនខំធ្វើផ្ទាល់ដៃឯម៉ែតែគុជឲ្យវាគុជដាក់មកគុជទៅពុកគុជនឹងដាក់ស្ករច្រើនអត់មកគុជទេម៉ែអញថាឲ្យចេញមុខអញដែរកុំមកគុជពីគុជអីទោះបីពុកម៉ែស្អប់កូនយ៉ាងណាតែកូនដែរស្អប់ពុកម៉ែផងហ្នឹងឯងមិនសំតប៉ែមួយវាយកផឹកមកចាលោកនេះពុកអាក្រក់មែនអញស្អប់ស្អប់មុខអញ្ចឹងចែកម៉ែហូបផងផឹកមុនខ្ញុំឥឡូវអត់ទេមុននឹងផឹកខ្ញុំត្រូវដាក់ខំសន្យាជាមួយវាអញប្រាប់ថាអញផឹកបានប៉ុន្តែអញផឹកហើយត្រូវចេញពីផ្ទះអញបានអត់ចេញអត់ចេញពីផ្ទះបានអត់បើសិនជាបំណងរបស់ពុកម៉ែចង់ឲ្យកូនចេញពីផ្ទះកូនអាចទៅបានកូនមិននៅទៀតទេឥឡូវមែនអីមែនអត់ហាពួកដៃមួយអញបានអញជឿអញសុកចិត្តផឹកអានោះឲ្យអស់ប៉ុន្តែចេញពីផ្ទះអញអញប្រាប់ឲ្យហើយមកឲ្យវាសុំផឹកមុនផឹកបន្តិចម្នាក់ចែកគ្នាហូបណាលេហើយពុកម៉ែហូបសិនទៅមកផឹកផឹកណោះគ្នាលេហើយពុកម៉ែហូបតែកុំនិយាយមួយវាសាមអញផឹកអីហូបឲ្យអស់អេសាមអីសាមហ៎វើយអញផឹកអត់ចូលទេអាតិចទៀតដឹងគ្នាឯងប្រឹងមកតោះខ្ញុំមកតោះខ្ញុំផ្អែមរបស់គេឯងមិនក៏មិនខ្លាំងទៀតទៅយាយកចាស់តាកចាស់នឹងកពប់អស់ខ្លះផងបើសិនជានៅទាំងពេញកៅវិញណាគ្រាន់តែហិតទៅក៏ងាប់ដែរដាក់ឆ្នាំកដោមកជាហៀង2គីឡូឯណាស្អប់យើងផងហ៎ជាពិសេសយាយនេះគូតឡើងរឹងតែញាក់ទឹកខ្នើយ អូយលោកប្តីម៉ែបងលោកប្តីលោកប្តីទៅណាគាត់នៅក្រោយគាត់មិនដឹងជាគាត់កើតអីទេម៉ែគាត់ទៅគាត់ទៅតែយកមកហូបម៉ែម៉ែកើតអីបងអូម៉ែបងយកកើតអីនេះ គាត់ទៅតែអានឹងយកមកហូបស្រាប់តែអញ្ចឹងត្មួងម៉ែកើតអីហ៎ខ្ញុំមានធ្វើអីគាត់ទេម៉ែកើតអីនឹងម៉ែម៉ែស្លាប់អស់ហើយគាត់ទៅទិញមកតែស្អីគាត់មិនដឹងប្រើអានឹងគាត់ប្រើអ្នកណាអ្នកប្រើឯងទៅទិញមែនទេអញហ្នឹងប្រើពីអ្នកហ្នឹងឲ្យទៅទិញគាត់ប្រើពីអ្នកហ្នឹងឲ្យ នៅផ្ទះមួយនាងហ្នឹងឥឡូវគាត់ឆ្លាប់អស់ហើយបងធ្វើមិននេះអ្នកពីរអ្នកនេះតែនេះ លោកពុកអ្នកម៉ែ លោកចាស់ខ្ញុំអត់ដឹងទេលោកចាស់ខ្ញុំអត់ដឹងទេ ដឹងហើយម៉ែទៅកាន់សុគតិភពចុះតោះបើគាត់ស្លាប់ទៅហើយយើងធ្វើបុណ្យ ហើយលោកម៉ែ អូនឈប់យំទៅអូនឈប់យំទៅអូនឈប់ពិបាកចិត្តទៅ ណាខ្ញុំសង្ឃឹមអីទៀត មិនអីទេមានបងដែរតាអូន មីអូនមិនអត់ម៉ែខ្ញុំនឹងរកមុខធាតកឲ្យឃើញធាតកនឹងសក់កញ្ញាញ់ខ្ញុំធ្វើមកឃើញឯងស្លៀកសពុតពណ៌ខ្មៅទៀតពាក់អាវផ្កាទៀត ហេតុអីបានជាអូននិយាយបែបនេះ អឺអេអូនរកធាតកមែនទេ គេមិនគាត់ថាឲ្យខ្ញុំចឹងខ្ញុំអត់ចឹងមានណាណាទេបងគេគេគេនៅមួយម៉ែពុកយើងណាបង មិនមែនទេអូនអូនច្រឡំហើយ អត់ច្រឡំទេ ឥឡូវមានអាចជួយម៉ែហ៎ទៅណាអូនយើងធ្វើបុណ្យពុកម៉ែសិនទៅតោះ ខ្ញុំខានណាស់លោកពូអ្នកមីងដែរ ពួកឯងជួយសែងឪពុកម្ដាយយើងទៅក្នុងទៅ ជួយតិចទៅបងថ្ងៃណាតនេះសលេះ លោកពូ អម មិនគួរដែរអូក្លៃទៅ មិន បានទេ ហើ ចា យជើង ឯងទេមិនឯងទេ តាមស្លាប់យ៉ាង ហើយឈប់យំទៅណា អញពឹងដែរឡើយ អេផឹកថ្ងៃទៅមួយទៀតឡើយ អើយអើយណាស់ស្អី បាច់ទេ តោះក្រាន បាទ មកចាំបានហើយមក តោះអ៊ំម៉ែពុក មកជួយសែងណា អ៊ំងើបដើរខ្លួនឯងទៅ អើណាល់កបលបើ ជួយសែងពុកទៅបង ពុក ណែជួយសែងពុកម្នាក់ទៅ មានលើកទេ កុំកុំ រួចអត់ចាំរួចអត់ជួយសែងគាត់ទៅ តើជួយហៅគាត់ទៅធ្វើបុណ្យទៅ ឲ្យខ្មោចដើរខ្លួនឯងចឹងបង ឯងធ្វើបាបខ្មោចដែរនោះ អ៊ំអ៊ំដើរខ្លះបានលើករួច ថ្ងៃនេះញាក់មុខញាក់មាត់ដូចមានលៀបហ្មងលោកចាស់ មានលៀបហ៎ បាទលៀបនេះបើមិនលៀបអាណិតក៏លៀបសัตว์ជើងពីរ ដែលលៀបសัตว์ជើងពីរអាម៉េច ហេខ្ញុំបោកលេខអតបាទេសរួចហើយ ថ្ងៃហ្នឹងឯង បាទ ញាក់បបកភ្នែកព្រឹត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 ឯងថាលៀបលៀបមែន បាទលៀបមែន ផ្ទះបាញ់ប៊ីចំមុខ ចាអត់ចេះពេកចុះ ណែមើលណែឲ្យអាពីរនាក់ អើយ អើ អើចុះ អើយ មកនេះមកទាំងមាសមកទាំងខ្សែកវ៉េ ឥឡូវយើងសួរឈ្មោះអី មួយយាយតយ អើហើយនៅ ខ្មោចមៀតធំឯណាបាត់យំបានមួយទៀតណាបាត់ហើយ អាខ្មោចប្រមាណអ្នក ខ្មោចពីរតា ពីរអាម៉េចបី អានេះវាខ្ញុំជួវាមកការពារហើយមិនបានងាប់ ងាប់ដោយសារអីយើងសួរ លោកយមរាជខ្ញុំងាប់នេះដោយសារ ផឹកតកឈូ នាងខ្ញុំមកនៅផ្ទះខ្ញុំកូនខ្ញុំស្រឡាញ់ខ្ញុំមិនពេញចិត្តនាងខ្ញុំនឹងមកដាក់ថ្នាំអំពើសម្រាប់ខ្ញុំទាំងពីរអ្នកប្តីប្រពន្ធតែម្ដងលោកយមរាជ នេះខ្ញុំ នាង មែន ខ្ញុំ ត្រូវហើយលោកម្ចាស់នាងខ្ញុំនឹងក៏អ្នកនាំឲ្យខ្ញុំទាំង3នាក់នេះស្លាប់ដែរលោកម្ចាស់នាងនឹងចង្រៃអត់ត្បាតណាស់លោកម្ចាស់ អយុត្តិធម៌ណា អយុត្តិធម៌ណាអយុត្តិធម៌ណា កុំនិយាយមាត់ស្អុយទាំងអស់គ្នាហ៎ តា ខ្ញុំនឹងដាក់ថ្នាំពុលឲ្យឯងងាប់ អត់ទេវានាំសត្រូវមកចាក់ខ្ញុំ3នាក់ឲ្យងាប់ហ្មង ខ្ញុំនឹងឯងដឹងនេះណែ ពុនខ្ញុំពុនខ្ញុំ ពុនអញពុនដើមអញអញជឿចិត្តដល់ទៅវារត់ចូលបានអញគួប អូយលោកយមរាជសួរចម្លើយខ្ញុំមកឲ្យក្បាច់ជុំខ្លួនឯង ស្រីខ្ញុំស្រីពឹសពុលស្រីល្បិចកិច្ចកល ងាប់ដោយសារស្រីខ្ញុំមែនណា បាទ ចឹងសរុបទៅយើងទាំងអស់គ្នានេះគឺងាប់ដោយសារនេះខ្ញុំតែម្នាក់ទេលោកចា ស់លោកយមរាជួយខ្ញុំផង អត់ទេខ្ញុំអត់មានងាប់ដោយសារខ្ញុំទេ ហើយងាប់ស្អី ដោយសារខ្ញុំសម្រេចចិត្តត្រូវឯង ហើយ ខ្ញុំសម្រេចចិត្តត្រូវ អ្នកចិត្តត្រូវមែន នៅរស់ធ្វើចោលមិនយូរឆាប់គង់ងាប់ទេ មើលមិនងាប់ក៏បលិចាប់ដាក់គុកដែរ វាអត់មានជួយចម្រើនទេ តែងាប់ដោយសារ បាល់ថ្នាក់បណ្ណាបណ្ណីនេះ តើលើគិតថានាំព្រលឹងខ្មោច តោះនាំព្រលឹងខ្មោចទៅរោនាងខ្ញុំ ចាំខ្ញុំជូនទៅមកលោកយម ជូនយើងទៅយំបាល តោះ វ៉ាទៅចឹងប្រអញណា យ៉ានេះតមកដល់បែទៅរក អត់ទៅរាវ ចាស់ជួយ តោះយាយទៅពលទៅទីឡានក្រុងហ៎ ជីអីអញដើរដែរ ហ្មង តោះទៅងំនេះ បងគាត់នឹកគាត់ណាស់ដែរ អូននឹកពុកម៉ែឡើងខ្លោចចិត្ត អូនជប់យំទៅណា អូយពុកម៉ែមិនគួរស្លាប់ចោលពួកយើងទេ ទោះបីពុកម៉ែបងស្អប់អូនយ៉ាងណា តែអូននៅតែនឹកណាអាណិតគាត់ បងវិបាកចិត្តណាអូន គេងមក អូនអូនគេងលក់សោះ គេងយូរយូរគង់ទៅលក់ទេអូន ងាប់ពីស្លាស់ទៅ បងនឹកពួកគាត់ណា ចុះប្អូនបងទៅណាហើយ បងអត់ដឹងទេ គេងដែរហើយ នាងស្រីកាគេណៃ មើលក៏ដឹងដែរ មិនទាន់បានឃើញមុខគេផង នាងស្រីពិតប្តី មើលបងច្បាស់ហើយ ពីណាគេ ណា ណាមុខអូនមុខអូនគូ មុខណៅឯងទៅមើលមុខក្រុមហ្នឹងហើយ គាត់ដាក់ដេកក៏រៀងអាសដែរ នឹងនេះសម្រាប់យាយតា ហ្នឹងហើយលោកយមរាជ ហ្នឹងហើយ ហ្នឹងហើយ ចុះអានោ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 ះ អានោះកូនខ្ញុំ អូអាប្រភ្លើគេសម្លាប់ម៉ែ អើដេកគៀបគ្នាទៀតហ៎ កូនម្ដាយកូនងើបឡើងកូន ម៉ែមកហើយកូន ម៉ែ ម៉ែស្លាប់ចោលកូនហើយ ដោយសារនាងខ្ញុំវាដាក់ថ្នាំបំពុលសម្រាប់ម៉ែ ហេតុអីកូននៅអោបកសោបវាដល់ណាទៀត វាជាមនុស្សចង្រៃណាកូន ម៉ែណាម៉ែ អូយ ម៉ែម៉ែណាម៉ែ នៅក្រៅកូន ម៉ែអូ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 ជក់អូអូ គៀបអូនចឹង អូជក់ អូយគៀបអូនចឹង អូយមិនគៀបអូន ម៉ែ កូនម៉ែ អូកូនពណ៌ម៉ែ ចេះធ្វើដូចថតកូនចឹងណា ធ្វើប៉ះលៀក បើធ្វើប៉ះទៀត មើលធ្វើប៉ះទៀតមើល ម៉ែ ធ្វើប៉ះទៀតមើល ហើយ អូអាយចេះតា អញកុំអីទេ អញកុំអីទេ អញអញជើងឆោលហើយហ្នឹង មើលថាអញក្តាច់វាទៀតឡូវ បងថៃហ្នឹង ដោយសារវាសម្លាប់ម៉ែ គេដាក់ថ្នាំបំពុលសម្លាប់ម៉ែ កូនឯងសម្លាប់វាទៅ ដល់គេចេញពីផ្ទះទៅកូន យើងស្រឡាញ់យើងណា ហេតុអីបានយើងសម្លាប់ អេលេងអញគាត់អញ ហ៎ តាមងំម្ល៉េះ អឺមកចូលទៅតាមទៅទៀត ម៉ែអើយថាលោកអើយឲ្យវាងាប់ទៅស្អី បងបងមានរឿងអីហ្នឹង កូនម្ដាយ កូនម្ដាយ ម៉ែម៉ែ ប៉ាម៉ែមិនបានទេ នេះចេះទេមើលចេះទេធ្វើប៉ាលៀក បង ពុកជាខ្មោចណាកូន អូន មកពីបងឯងយកស្រីចង្រៃមកនៅផ្ទះ បានជាពុកម៉ែយើងស្លាប់ មកពីបងឯងទាំងអស់ មើលកុំបងឯងនាំគេមក កុំឲ្យយើងមិនស្លាប់ណា អាចាចា ខ្ញុំស្អប់បងឯង បងខុសហើយ ខ្ញុំស្អប់ ម៉ែពុកចាំខ្ញុំផង បង បងទៅខ្ញុំនៅជាមួយអ្នកណាបងម៉ែ នៅប្រុស អឺមកមកក ជើងក្រាន់ ម៉ែស្រីម្ដាយ ម៉ែទៅលើបងខ្ញុំស្លាប់មួយទៀតហើយ ម្ដាយលីហើយកូន នេះចង់ងាប់ងាប់ហើយ តន់គេមកយកវាអស់មួយជើម ហើយបងពីណាគេវិញបង នេះ យូរបាលអានេះ ម៉ែខ្ញុំហៅ បាទអ៊ំ មីងសូមផ្ដែផ្ដាំក្មួយ សូមក្មួយទទួលយកកូនអ៊ីតជាភរិយាទៅចុះ ថែរក្សាទ្រព្យសម្បត្តិនេះផង ចុះខ្ញុំ កូនម្ដាយដោយសារស្រីពឹសពលនេះហើយដែលធ្វើឲ្យគ្រួសារយើងបែកបាក់គ្នាម្ដាយមិនអាចនៅតទៅទៀតបានទេព្រោះម្ដាយជាខ្មោចម្ដាយលាកូនហើយកូនថែរក្សាក្មួយចើមថែរក្សាអ៊ីតផង ខ្ញុំធានាថានឹងថែ ទៅលើអាក្បាលថានោះ នៅនឹងមួយខ្ញុំ អត់អីទេអ៊ំទុកចិត្តនឹងខ្ញុំចោះ ម៉ែ មេអរគុណហើយ ម៉ែ អា សុខសប្បាយ ឥឡូវរឿងរ៉ាវវាចប់សពគ្រប់ហើយតោះនាំព្រលឹងទៅ ម៉ែតោះមកចប់ហើយធ្វើបន់មក យកទៅដុត